ជំរាបសួរលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ខ្ញុំបាទសុតផូនជាគ្រូគណិតវិទ្យានៃវិទ្យាល័យចំណេះដឹងទូទៅនិងបច្ចេកទេសដេជោសានកោះកុងថ្ងៃនេះខ្ញុំបាទធ្វើការបង្ហាញអំពីរបៀបមើលវីដេអូក្នុង ReChat Plus ស្ថិតនៅក្នុងជំពូកទី4មេរៀនទី3ក្នុងកម្រិតថ្នាក់ទី11ដើម្បីមើលវីដេអូក្នុង ReChat Plus បានលោកគ្រូអ្នកគ្រូត្រូវមាន ReChat Plus 1នឹងភ្ជាប់ Wi-Fi របស់ Rachel Plus នោះភ្ជាប់រួចសូមចូលទៅក្នុងកម្មវិធីរករកយើងខ្ញុំជ្រើសរើសកម្មវិធី Chrome នៅក្នុង web search សូមបញ្ចូលអាសយដ្ឋានរបស់ Rachel Plus គឺ kru.moi.gov.kh នៅកតុយក្រោយរបស់យើងគឺមានផត8090និងផត9090អញ្ចឹងមេរៀនរបស់យើងនៅក្នុងផត8090អញ្ចឹងខ្ញុំជ្រើសរើសផត8090ហើយខ្ញុំបញ្ជូនខ្ញុំជ្រើសរើសយក libraryបាទខ្ញុំជ្រើសរើសយក math ហើយយើងជ្រើសរើសមេរៀន linear អញ្ចឹងយើងទៅជ្រើសរើសរកមេរៀន linear មកនេះជាមេរៀន linear An equation is a math sentence with numbers, letters and an equal sign in itInstead of words. To solve an equation, we have to find the correct value for the letter contained in the equation. To do this, rearrange the equation so that only the letter is on the left side of the equal sign. Remember, when we move a number to the other side of the equal sign, we must also change the number sign.លោកគ្រូអ្នកគ្រូអាចចូលទៅមើលវីដេអូរបស់យើងបន្ថែមបានដោយចុចទៅលើ lesson planner នេះហើយលោកគ្រូអ្នកគ្រូអាចជ្រើសរើសមេរៀនដែលលោកគ្រូចង់មើលគឺនៅក្នុងមេរៀននេះមានទាំងអស់20មេរៀនបាទនៅក្នុងនេះមេរៀនបង្ហាញរបស់ខ្ញុំត្រូវបានបញ្ចប់សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា